បាទជំរាបសួរទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សជាយើងបន្តលំហាត់របស់យើងដល់ទំព័រទី203លំហាត់ទី7និង8គឺនៅក្នុងមេរៀនកោនិកមេរៀនអេលីបអញ្ចឹងលំហាត់នេះវីដេអូទី1មកគឺខ្ញុំធ្វើលំហាត់ទី7ទី8ទៅមកដោយសារតែកុំឲ្យខាតពេកណាមួយវាមិនពិបាកខ្លាំងទេអញ្ចឹងទី7នេះគេថារកសមីការនៃអេលីបដែលមានផ្ចិត00អញ្ចឹងក្នុងអេលីបនៅក្នុងសភៅក្រសួងរបស់យើង គឺគេសេរៀងពិសេសបើកាលណាមាន E 00អញ្ចឹងគឺយើងដាក់រៀងពិសេសវាយកតែម្ដងវាអាច x ការ៉េនៅលើ a ការ៉េបូក y ការ៉េនៅលើ b ការ៉េស្មើ1ឬក៏ ab នៅខាងក្រោមឆ្លាស់គ្នាអញ្ចឹងទៅអូខេហើយអធម្មវាជាអដេកអញ្ចឹងនៅក្នុងប៉ារ៉ាបូលនៅក្នុងប៉ារ៉ាបូលគឺនិយាយទៅទៅនឹងបន្ទាត់ប្រាប់ទិសសំទោសនៅក្នុងប៉ារ៉ាបូលគេនិយាយទៅនឹងអីគេអឆ្លុះឧទាហរណ៍ថាប៉ារ៉ាបូលយើងមានអឆ្លុះឆោអញ្ចឹងរៀបរបស់វាអាច2នឹងអញ្ចឹងទៅឡើងលើឬក៏មកក្រោមអឆ្លុះដេកបែបនេះអញ្ចឹងរៀបប៉ារ៉ាបូលរបស់យើងគឺចេះទៅនេះចំពោះប៉ារ៉ាបូលគេនិយាយទៅទៅនឹងអឆ្លុះនេះអញ្ចឹងដល់ឡែកនៅក្នុងអេលីបរបស់យើងគឺនិយាយទៅនឹងអធំអញ្ចឹងយើងមកមើលទៅលើរូបរបស់អេលីបបន្តិចអញ្ចឹងគេថាអធំមកវាជាអដេកអញ្ចឹងនេះជាអដេកអញ្ចឹងឧទាហរណ៍ថាអធំមកវាអដេកទៅនេះចុះអញ្ចឹងរៀបមកវាវាចេះអូខេវាអាចអញ្ចឹងណាអញ្ចឹងអធំរបស់វានឹងជាអដេកហើយប្រវែងអធំរបស់វានឹងគឺប្រវែងអត់និយាយទៅទៅនៅក្នុង coordinate ទេទេប្រវែងរបស់វាគឺ2 2a អូខេ 2a ហើយដល់ពេលនេះគឺជាធាតុរបស់គំនុំកន្លែងនេះគឺផ្ចិត e កន្លែងនេះជាកំពូល v អូខេយើងប៉ុណ្ណឹងសិនចុះហើយវាកាត់តាមចំណុច2ហ្នឹងអញ្ចឹងយើងមកមើលដោយសារតែខ្ញុំសរសេរទៅចម្លើយអស់ហើយគឺនិយាយពីលំនាំនៃការដោះស្រាយអញ្ចឹងផ្ចិត e 00យើងយករៀងពិសេសនេះមកនិយាយមកនេះយកនេះមកអាកន្លែងនេះខ្ញុំដាក់ដាក់ហាស់ដាក់ការឲ្យយើងចង់មើលថាចេះនៅពេលដែលវាមានអធំជាអដេកអញ្ចឹងយើងសង្កេតឃើញថាម៉េចយើងសង្កេតឃើញថាកំពូលទាំងពីរកំណុំទាំងពីរផ្ចិត e ហ្នឹងវាមានអឺ ordinate ដូចគ្នា y ហ្នឹងគឺស្មើគ្នា y របស់វាគឺស្មើគ្នាជាបរិថានៅក្នុងការចំណាំរបស់ខ្ញុំគឺ y របស់វាស្មើគ្នាអញ្ចឹង b ការ៉េនៅក្រោម y អានេះក៏ជាការចំណាំទេដល់ថាតើវាបោពីណាហ្នឹងគឺវាស្រាយអូខេអញ្ចឹងយើងឃើញថារបស់យើងនេះគឺនៅសល់ AB ដែលយើងត្រូវរកប៉ុន្តែគេប្រាប់ពីរចំណុចមួយទៀតរបស់ ellipse ហ្នឹងអញ្ចឹងយើងអាចរក AB នឹងបានតាមពីរចំណុចហ្នឹងអញ្ចឹងយើងប្រាប់ប៉ុណ្ណឹងមកអញ្ចឹងដោយ ellipse នេះវាកាត់តាមពីរចំណុចហ្នឹងអញ្ចឹងខ្ញុំដាក់សរសេរទម្រង់បែបនេះតមកមកដាក់វាមកដើម្បីទូទាត់អញ្ចឹងឃើញថានៅពេលដែលឡើយនេះវាមានអីគេ y របស់វាស្មើ0អញ្ចឹង y វាស្មើ0ទីមករក a បានតែម្ដងតមកជួសក្នុងសមីការទី1រក b បានប៉ុណ្ណេះមកជាចម្លើយអូខេនេះជាសមីការរបស់វាជាសមីការស្តង់ដារបន្តមកទៀតលំហាត់លេខ8គេឲ្យរកសមីការអេលីបដែលមានកំណុំ2តែយើងដឹងហើយថានៅក្នុងអេលីបវាខុសពីប៉ារ៉ាបូលអេលីបរបស់យើងវាមានកំណុំ2កំពូល2ផ្ចិត1ដែលឡែកនៅក្នុងប៉ារ៉ាបូលអត់មានផ្ចិតទេមានតែកំពូលនិងកំណុំហើយកំពូលកំណុំក៏មានតែមួយដែរហើយមួយទៀតអ្នកតងអេលីបគេនិយាយតងអាធំដើម្បីទាញទៅដល់ការសរសេរសមីការស្តង់ដារតម្លៃប៉ារ៉ាបូលគេនិយាយទៅនឹងអាចឆ្លុះនេះវាជាលក្ខណៈខុសគ្នាចឹងបំរាប់គេមានប៉ុណ្ណឹងអញ្ចឹងមូលការសរសេររបស់ខ្ញុំគឺបំរាប់អញ្ចឹងគេថាម៉េចទៅផលបូកចម្ងាយពីគំនុំទាំងពីរទៅចំណុចមួយនៅលើអេលីបហ្នឹងសំទោសចំណុចមួយនៃអេលីបហ្នឹងស្មើ10ឯកតាអញ្ចឹងនយោបាយអេលីបហ្នឹងគឺជាសំណុំចំណុចនេះវាទៅទៅនយោបាយអេលីបហ្នឹងគឺជាសំណុំចំណុចទាំងឡាយណាដែលមានផលបូកចម្ងាយពីចំណុចនោះទៅចំណុចនឹងពីរហ្នឹងគឺថេ ចំណុចនោះហ្នឹងគឺសំដៅទៅលើចំណុច ellipse ទៅទាំងអស់ហ្នឹងមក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 រៀងកពើកពើហ្នឹងហ្នឹងជា ellipse ហើយចឹងហ្នឹងជាសំណុំចំណុចហើយដល់ពេលនេះជាចំណុចហ្នឹងកំណុំនេះជាចំណុចហ្នឹងតែបើសិនជាយើងបូកអាចម្ងាយឧទាហរណ៍នេះ m ចុះអញ្ចឹង m នៃ f អង m នៃ f ដឺនោះយើងឃើញថាមិនទៅបូកដោយ m f អងបូកជាមួយនឹង m f ដឺគឺវាស្មើនឹង 2a អញ្ចឹងអ្វីដែលងាយស្រួលទៀតដើម្បីមើលថាវាស្មើ 2a ឬមួយក៏អត់ឥឡូវខ្ញុំលុបទៅនេះចោលសោះហើយសារយើងហើយហើយអញ្ចឹងគាត់តែចង់និយាយថាវាស្មើ 2a អត់អញ្ចឹងហើយដើម្បីងាយស្រួលមើលយើងអត់មានអីពិបាកទេគឺយើងមានអបើយើងតែនេះជា ellipse ចុះ ellipse របស់យើងនឹងមានអនេះដេក OK អានេះ F អងអានេះ F ដឺអានេះផ្ចិត E OK អាធំដេកបើសិនជាខ្ញុំមកមើលចំណុច M នៅត្រេះចុះតែយើងឃើញថាម៉េចនៅក្នុងការតាំងគឺគេតាំងយើងមកមើលពីធាតុរបស់វាសិនពីចម្ងាយណាទៅចម្ងាយណាហ្នឹងគេតាំងឲ្យអីគេទៅចម្ងាយពីចិត្ត E ទៅកំពូល V នេះ V អងនេះ V ដឺជាតាំងទៅ OK ចម្ងាយពី E ទៅកំពូល V គឺស្មើនឹង A អញ្ចឹងគេតាំងដោយ A អានឹងក៏ស្មើ A មកនេះក៏ស្មើ A ដែរ OK ហើយចម្ងាយពី E ទៅ F នេះគេតាំងដោយអក្សរ C ពី E ទៅ F នោះគឺតាំងដោយអក្សរ C អញ្ចឹងយើងមើលនៅពេលដែល m ស្មើប៉ុណ្ណេះយើងថាយើងតាមនិយមន័យហ្នឹងគឺ m នៃ f អងបូកឲ្យ m នៃ f ដឺស្មើនឹង2 2a ស្មើ 2a មែនអត់អញ្ចឹង f អងបើនេះទៅនេះអញ្ចឹងយើងបានប្រហែលអឺ f f អង f ដឺនេះ f អងនេះ f ដឺអញ្ចឹង f អងទៅ v អងឬក៏ f អងទៅ m ស្មើគេស្មើនឹង c បូក c បូក a c បូក a បូកឲ្យចម្ងាយនេះចម្ងាយនេះទៅ v ទៅចម្ងាយនេះស្មើអីគេវាស្មើនឹង a ដកឲ្យដកឲ្យ c ជាចម្ងាយនេះគឺអក្សរ c ចឹងដល់ពេលចម្ងាយនេះខ្ញុំតាំងដោយគេតាំងដោយ x ចុះអញ្ចឹង c បូកជាមួយនឹង x ស្មើនឹង a អញ្ចឹងនាំឲ្យ x ស្មើនឹង c ដកដក a OK នេះ a ដក c សំទោសគឺ a ដក a ដក c ចឹងយើងសម្រួល c ចោលមកឃើញស្មើ 2a អញ្ចឹងនិយមន័យរបស់យើងហ្នឹងគឺពិតជាអញ្ចឹងហើយ OK តែប៉ុណ្្នឹងចុះអានេះរបៀបក្នុងការមើលអឺនិយមន័យរបស់ ellipse ស្មើ 2a មែនអត់ OK អញ្ចឹងមានប៉ុណ្ណេះអញ្ចឹងយើងដឹងហើយខ្ញុំស្រាយមិញហ្នឹងគឺស្មើ 2a ទៅយើងទីរក a មកស្មើ5ឯកតាបន្តមកទៀតតទៅនឹងកន្លែងនេះអឺកំណុំយើងគូរូបសារថ្មីគឺវាមានរបៀបក្នុងការដោះស្រាយពីរត្រង់នេះដើម្បីរកអីគេរកហាស់កាជាមួយនឹង AB ឬក៏ C នឹងហាស់កាហើយនឹង C ពួកអីយើងស្គាល់យើងស្គាល់ A ហើយនៅគេហាស់ហាស់កាហើយនឹង B អញ្ចឹងយើងរកពីអានេះទៅយើងមើល ellipse របស់យើងអញ្ចឹង ellipse របស់យើងមានអាធំឈរប៉ុន្តែមិនថាអាធំឈរអាធំ D ទេយើងនិយាយបានដូចគ្នា OK នេះអាធំមកវាអញ្ចឹងនេះជាអឺផ្ចិត E អានេះជាកំណុំ F F អង F ដឺអញ្ចឹងទៅអានេះជាកម្ពូល V V អង V ដឺអញ្ចឹងយើងឃើញថាម៉េច E ហ្នឹងប្រៀបដូចជាគេបើយើងគូសបន្ទាត់ចេះទៅអញ្ចឹងចំណុច E ហ្នឹងប្រៀបដូចជាចិត្តឆ្លុះអញ្ចឹង ឆ្លុះជាមួយនឹងអានេះនិងអានេះឆ្លុះមួយនេះនិងអានេះឆ្លុះទាំងខាងនេះឆ្លុះទាំងខាងនេះបើសិនជាយើងគូបន្ទាត់ OK អញ្ចឹងយើងឃើញថាម៉េចពី V អងទៅ V ដឺហ្នឹងចំណុចកណ្ដាលរបស់វាគឺ E ពី F អងទៅ F ដឺហ្នឹងចំណុចកណ្ដាលរបស់វាគឺ E អញ្ចឹង E នេះគឺជាចំណុចកណ្ដាលនៃកំណុំនិងចំណុចកណ្ដាលរបស់កំពូលអញ្ចឹងខ្ញុំបនេះបនេះមក E ជាចំណុចកណ្ដាលនៃកំណុំអញ្ចឹងយើងតាមរូបមន្តអីគេចំណុចកណ្ដាលហ្នឹងយក abscisse បូកចូលគ្នាចែកនឹង2 ordonnée បូកចូលគ្នាចែកនឹង2នេះយើងដឹងហើយណាឧទាហរណ៍នៅក្នុងអនេះខ្ញុំមានឥឡូវខ្ញុំនិយាយតែអា x មកហើយតែមកចាំនិយាយតាម y ហ្នឹងគឺទាញតាមលំនាំនឹងតែម្ដងឧទាហរណ៍ថាខ្ញុំមាន a នៅត្រង់2ឯកតាសំទោស2សង់ទីម៉ែត្រហើយ b នៅត្រង់ប្រហែលទេ4សង់ទីម៉ែត្រអញ្ចឹងចុះអញ្ចឹងសួរថាចំណុចកណ្ដាលរបស់ AB ហ្នឹងស្មើប្រមាណនេះតាំង E ជាចំណុចកណ្ដាលអញ្ចឹងយើងមើលប្រវែងនេះ2ប្រវែងនេះ4អញ្ចឹងចន្លោះហ្នឹងគឺប្រមាណ2 2 2សង់ទីម៉ែត្រ2សង់ទីម៉ែត្រអញ្ចឹងចំណុចកណ្ដាលរបស់វាប្រកាសជាមានចម្ងាយ1សង់ទីម៉ែត្រពី A 1សង់ទីម៉ែត្រពី B ចឹងដល់ពេលនិយាយទៅក្នុង coordinate យើងដាក់ថាចំណុចកណ្ដាល E នេះស្មើនឹង XA បូកឲ្យ XB លើ2អញ្ចឹង XA របស់វាស្មើ2បូក4នៅលើ2ស្មើស្មើ3ឯកតាអញ្ចឹងចំណុចនេះមានចម្ងាយ3ឯកតាវាស់ពីគោលតម្រុយមកហ្នឹងហើយស្រួលស្រួលទេប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងយើងទីមកបានហាស់ហើយនឹងការរបស់យើងបន្តមកទៀតយើងនៅខ្វះគេទៀតនៅខ្វះ B របស់យើងអញ្ចឹងកំណុំរបស់យើងហ្នឹងគឺស្មើនឹងអីគេវាតាក់ទងជាមួយនឹង C វាតាក់ទងជាមួយនឹង B direct ត្មងទេប៉ុន្តែយើងមានតំណែងពីរទៀតទី1នៅក្នុងកំណុំនេះវាជាប់ C នៅក្នុងហ្នឹងហើយនឹងតំណែងនេះតំណែងនេះខ្ញុំនឹងនិយាយពេលក្រោយដោយសារតែខ្លាចវាវែងពេកអញ្ចឹងយើងបានមកតោះមកយើងទៅប្រភេទឡើងនេះទៀតចឹងរូបមន្តរបស់យើងយើងបានរៀនមកហើយខ្ញុំអត់បាននិយាយអំពីតកតងមេរៀនទេអញ្ចឹងកំណុំហ្នឹងវាអាចអីគេក្នុងករណីរបស់យើងហ្នឹងគឺអាធំរបស់វាគឺអាធំឈរអញ្ចឹង abscisse កម្ពូលកំណុំអីដូចគ្នាទាំងអស់នេះ abscisse របស់វាហ្នឹងគឺដូចគ្នាអញ្ចឹងយើងមានអីគេវាមានហាស់សំទោសវាមានកាបូកជាមួយនឹង C និងការដកជាមួយនឹង C តើយើងត្រូវការត្រូវយកមួយណាយកមកនិយាយអញ្ចឹងយើងវិភាគទៅលើតម្លៃលេខរបស់ y នេះអញ្ចឹងយើងមាន4ធំជាងធំជាង0ហើយយើងមានហាសំទោសយើងមានការបូក c និងការដក c អញ្ចឹងយើងមកប្រៀបធៀបអានេះមកហាអឺមកនិយាយលេខនេះចុះអញ្ចឹងយើងមកភាគទៅលើ app របស់យើងវាមាន2 ordinate របស់វាដោយសារកំណុំវាក៏មាន2ដែរអញ្ចឹងវាមាន0តូចជាង4ហើយអានេះយើងយកមកភាគអីគេអឺកំណុំរបស់យើងវាហាស់ទៀតហើយកាបូក c និងការដក c និយាយមកវិភាគមើលមួយណាធំជាងមួយណាពីរនេះអាមួយនេះយើងវិភាគបានហើយអញ្ចឹងការនេះវាអាចអីគេវាអាចវិជ្ជមានវាអាចអវិជ្ជមានតែ C របស់យើងនឹងគឺវិជ្ជមានដាច់ខាតដោយសារតែ C នឹងជាប្រវែងมันអាចអវិជ្ជមានទេ C របស់យើង C របស់យើងគឺវិជ្ជមាន OK ចឹងបើសិនជា C វិជ្ជមានអញ្ចឹងបើសិនជាបូកជាមួយនឹង C ប្រកាសជាចំនួនមួយដែលធំដកនឹង C ប្រកាសជាចំនួនមួយដែលតូចអញ្ចឹងយើងនិយាយថាការបូក C ការបូក C ធំជាងការដក C អញ្ចឹងយើងទាញបានអីគេយើងទាញបាន4ស្មើនឹងការបូក C យើងទាញបាន0ស្មើនឹងអីគេស្មើនឹងការដក C អានេះវិធីក្នុងការយកមកប្រើរូបមន្តមួយណា OK តែខ្ញុំវិភាគបែបហ្នឹងមកចាញ់អញ្ចឹងយើងចង់យកការបូក C ស្មើ4ក៏បាន យើងចង់យក k ដក c ស្មើនឹង0ក៏បានមួយណាក៏បានដែរចឹងដោះស្រាយមកយើងប្រាប់តំណែងមួយទៀតមកបានហើយតែច្រឡំបើយើងតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ។